បងរន់អាប់អោនៅលួចដឹងម្ដងម្ដងតែយល់សពត្រង់បងរងទៅបងលោI'm not afraid.
สบายแต่ต้องไม่ลายนละอองมันอายบ่มวยละไอThank you.
យ៉ាងថាយ៉ាងគូនយឹកជួបគ្នារកកធ្វើដល់ទឹកកសែគេត្រាប់យ៉ាងថាយ៉ាងគូនយឹកជួបគ្នារកកធ្វើដល់ទឹកកសែថ្ងៃនេះជួបទៅអរិយជនជួបបានតែបន្តកំផែងហើយមែនថ្ងៃជួបទៅអរិយជនជួបបានតែបន្តកំផែងហើយមែនញ៉ាំញ៉ាំណាឡៃគុំទៅចេញតែអូសំទៅស្ដាយគូស្ដាយស្រែញ៉ាំញ៉ាំណាឡៃគុំទៅចេញតែអូសំទៅស្ដាយគូស្ដាយស្រែព្រៃនេះជួបតែត្រាប់ជួបគ្នាហើយលោកសុខជីវិតមិនមានអីទេ I love you.
ให้น้อง